ពិតជាដោះស្រាយលឿនខ្លាំងមែនទែនការពីព្រឹកម្សិលមិញនេះសមត្ថកិច្ចដែលបង្កអំពើហិង្សាទៅលើយុវតីម្នាក់ត្រូវបានបញ្ជូនទៅកាន់តុលាការហើយចំណែកឯនារីរងគ្រោះក៏មិនរួចខ្លួនចំពោះវិធានការផ្លូវច្បាប់ផងដែរឥឡូវនេះយើងខ្ញុំនឹងធ្វើការលម្អិតព័ត៌មានតែម្ដងតទៅជាមួយនឹងរឿងរ៉ាវដែលខាងប៉ូលីសបាត់ជាមន្ត្រីនគរបាលម្នាក់បានយកអីកូមទៅវាយក្បាលបាត់ទៅលើនារីរងគ្រោះម្នាក់ដែលគាត់បានអង្គុយខាងក្រោយបាត់ចំពោះការកិច្ចវេះមិនឲ្យសមត្ថកិច្ចធ្វើការផាពិន័យចំពោះការអត់ពាក់មួកសុវត្ថិភាពហើយរឿងរ៉ាវមួយនេះក៏កំពុងតែកក្រើកលើបណ្ដាញសង្គមលទ្ធផលវិញគឺយើងឃើញថាខាងដើមបណ្ដឹងបាត់ខាងភាគីនារីរងគ្រោះនោះបានប្តឹងទាមទារសំណងរហូតដល់10,000ដុល្លារបាទនៅពេលដែលមន្ត្រីនគរបាលនោះអត់មានប្រាក់ផ្ដល់សំណងក៏បានបញ្ជូនទៅកាន់តុលាការដើម្បីកាត់ទោសទៅតាមផ្លូវច្បាប់តែម្ដងចំណែកឯនារីរងគ្រោះដែលបានរងគ្រោះបែកក្បាលនោះក៏មិនរួចផុតពីសំណាញ់ច្បាប់ផងដែរតទៅជាមួយនឹងការល្មើសច្បាប់ចរាចរណ៍មិនពាក់មួកសុវត្ថិភាពឥឡូវដើម្បីដឹងកាន់តែច្បាស់យើងខ្ញុំនឹងធ្វើការលម្អិតតែម្ដងកាលពីយប់ថ្ងៃទី8ខែកញ្ញាឆ្នាំ2021កន្លងទៅនគរបាលម្នាក់ដែលអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកសង្ស័យបង្កឲ្យមានអំពើហិង្សាទៅលើនារីម្នាក់ដែលត្រូវបានសមត្ថកិច្ចជំនាញបញ្ជូនខ្លួនទៅកាន់តុលាការផងដែរបាទយើងឃើញថាតកតងជាមួយនឹងរឿងរ៉ាវមួយនេះផងដែរលោកវរៈសនឯកសានសុកសីហាជំនួយការស្នងការអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានមានប្រសាសន៍ប្រាប់បណ្ដាញសារព័ត៌មាននៅថ្ងៃទី10ខែកញ្ញាឆ្នាំ2021បាទកន្លងម្សិលមិញនេះផងដែរថាមន្ត្រីនគរបាលដែលសង្ស័យអនុវត្តច្បាប់ចរាចរណ៍បង្កមានអំពើហិង្សានោះគឺនៅតែអះអាងថារូបខ្លួនគ្រាន់តែចេញបាទគ្រាន់តែចេញលើកដៃដើម្បីរារាំងអ្នកបាត់មិនអនុវត្តច្បាប់ចរាចរណ៍ប៉ុណ្ណោះហើយនារីរងគ្រោះគឺរបួសដោយសារតែដួលតែប៉ុណ្ណោះបាទនេះគឺជាការអះអាងរបស់ខាងសមត្ថកិច្ចគាត់ថាគាត់គ្រាន់តែលើកដៃអត់បានវាយទេបាទតកតងជាមួយនឹងរឿងរ៉ាវមួយនេះផងដែរលោកសានសុកសីហាបានបញ្ជាក់បន្តផងដែរថាបាទសមត្ថកិច្ចជំនាញបានបញ្ជូនមន្ត្រីនគរបាលដែលសង្ស័យបង្កឲ្យមានអំពើហិង្សានោះទៅកាន់តុលាការហើយរីឯបរិសុទ្ធម្នាក់ដែលនឹងនារីម្នាក់ដែលបើកល្មើសច្បាប់ចរាចរណ៍គឺមិនពាក់មួកសុវត្ថិភាពហើយបើកកិច្ចពីសមត្ថកិច្ចនោះក៏ត្រូវទទួលរងការផាកពិន័យគឺអាចត្រូវតុលាការចោទប្រកាន់បានផងដែរយ៉ាងណាក៏ដោយអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញគឺមិនអាចបញ្ជាក់អំពីចំណាត់ការបែបណានៅឡើយទេចំពោះមន្ត្រីនគរបាលដែលសង្ស័យអនុវត្តច្បាប់ចរាចរណ៍បង្កមានអំពើហិង្សានោះព្រោះគឺជាសិទ្ធិសម្រេចរបស់ខាងតុលាការផងដែរជំរាបផងដែរថានៅយប់ថ្ងៃទី8ខែកញ្ញាឆ្នាំ2021ការប៉ះទង្គិចរវាងនគរបាលម្នាក់និងប្រជាពលរដ្ឋគឺមិនគោរពច្បាប់ចរាចរណ៍2នាក់នៅក្នុងហេតុការណ៍នេះបណ្ដាលឲ្យនារីម្នាក់រងរបួសបែកក្បាលដេកចំនួន3ថ្នេរនិងពោះក្បាលជាប់ខ្លួននិងពេញខ្លួនតែម្ដងនារីរងគ្រោះគឺរបួសបែកក្បាលនោះគឺមានឈ្មោះថាងន់ស្រីនិចមានអាយុ22ឆ្នាំស្នាក់នៅបរិយលឹមឈៀងហាក់បានលឹមជើងហោចំការដងចំណែកឯសមត្ថកិច្ចដែលសង្ស័យយកឲ្យកូនវាក្បាលនារីរងគ្រោះនោះគឺមានឈ្មោះថាម៉ាត់ពិសីបាទតកតងជាមួយនឹងតាមសេចក្តីសម្រេចបាទសេចក្តីរីការពីកន្លែងកើតហេតុបានដឹងបន្តផងដែរថាគេឃើញប្រុសស្រីមួយគូបានជិះម៉ូតូដូចគ្នាដោយមិនមានមួកសុវត្ថិភាពហើយពេលដែលជួបនគរបាលដែលកំពុងតែត្រួតពិនិត្យអនុវត្តច្បាប់ចរាចរណ៍ក៏ព្យាយាមជិះគេចមកក្រោយវិញក៏ត្រូវបានគេអះអាងបន្តថាមានមន្ត្រីនគរបាលម្នាក់បានប្រើប្រាស់ឯកោមវាយបាទសម្ដៅទៅលើបរោះជីអ្នកដប់តែមិនត្រូវអ្នកដប់ទេបែរជាត្រូវនារីខាងក្រោយទៅវិញបង្កឲ្យមានការភ្ញាក់ផ្អើលបាទធ្វើឲ្យនារីម្នាក់នោះគឺធ្លាក់ពីលើម៉ូតូរបួសមួយតង់ទៀតតែបើទោះបីជាបែបនេះក្ដីមន្ត្រីនគរបាលរូបនេះបានអាងផងដែរថារូបខ្លួនគឺគ្រាន់តែលើកដៃរាំងតែប៉ុណ្ណោះគឺមិន
បាទមិនមានបំណងនៅក្នុងការវាយបាទទៅលើអ្នកជិះម៉ូតូនោះឡើយរីឯស្ត្រីដែលរងរបួសនៅតែហាងថាសមត្ថកិច្ចនោះគឺបានប្រើប្រាស់អំពើហិង្សាមកលើខ្លួនហើយប្រជាពលរដ្ឋបាទដែលនៅទីនោះក៏បានថតវីដេអូបានផងដែរតកតោជាមួយនឹងសកម្មភាពដែលប៉ូលីសបានរៀបដៃបាទលើកដៃទៅរៀបបាំងនោះបាទមិនដឹងថាវាយបាំងឬក៏វាយទេបាទធ្វើឲ្យនារីនោះគឺបែកក្បាលហើយធ្លាក់ខ្ពាកតែម្ដងបាទធ្លាក់ពីលើម៉ូតូរហូតដល់រងរបួសធ្ងន់ថែមទៀតហើយតកតោជាមួយនឹងរឿងរ៉ាវមួយនេះផងដែរបាទខាងភៀកទីរងគ្រោះក៏បានប្តឹងទាមទារសំណងរហូតដល់10,000ដុល្លារឯណោះហើយការទាមទារសំណងនេះខាងប៉ូលីសនោះគឺអត់មានសមត្ថភាពនៅក្នុងការបង់សំណងទេអញ្ចឹងមានតែអនុវត្តទៅតាមផ្លូវច្បាប់បាត់បញ្ជូនខ្លួនទៅកាន់តុលាការហើយចំណែកឯខាងអ្នកនាំពាក្យស្នងការនោះក៏បានអនុវត្តច្បាប់ផងដែរបាទគឺបញ្ជូនខ្លួនមន្ត្រីនគរបាលទៅកាន់តុលាការហើយចំពោះអ្នកទាំងពីរដែលល្មើសច្បាប់ចរាចរណ៍ក៏អនុវត្តច្បាប់ផងដែរអញ្ចឹងរឿងរ៉ាវមួយនេះគឺអ្នកទាំងពីរនឹងខុសទាំងអស់គ្នាហើយយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ពី Channel យើងខ្ញុំសូមអរគុណច្រើនសូមជម្រាបលា